ទំនេរពីការធ្វើស្រែចម្ការងាកមកដាំដំណាំដីភ្លៃអាចរកចំណូលបំពេញបន្ថែមក្នុងគ្រួសារលោកនិនចាន់នីជាកសិករដាំដំណាំដីភ្លៃនៅស្រុកគិរីវង្សខេត្តតាកែវបានមានប្រសាសន៍ថាសម្រាប់ដីភ្លៃយើងដាំជាលក្ខណៈគ្រួសារមានជាង100ចន្លុងនៅក្រោយផ្ទះខ្ញុំដាំវាដោយសារវាងាយស្រួលដាំមិនពិបាកថែទាំដែលការមើលថែទាំនេះគឺឆ្លៀតនៅពេលទំនេរពីការងារធ្វើស្រែចម្ការដែលអាចរកចំណូលបន្ថែមចូលគ្រួសារលោកបន្តថាវាមិនពិបាកលក់នោះទេឲ្យតែមានគេមករកទិញដល់កន្លែងដែលអាចលក់ក្នុងតម្លៃចាប់ពី 17,000 រៀលដល់ 30,000 រៀលអាស្រ័យតាមរដូវកាលហើយដីភ្លៃនេះគេដាំតាំងពីដូនតាមកដែលវាមានរសជាតិហឹរកាលពីមុនគេហាលវាឲ្យស្ងួតនិងបុកប្រែជំនួសម្រេចបានឬក៏អ្នកខ្លះទៀតនិយមប្រើជាថ្នាំចិនសែតែដីភ្លៃនេះក៏មានលក្ខណៈស្រដៀងទៅនឹងម្រេចច្រើនតាំងពីដើមចន្លុងហើយផ្លែវានៅខ្ចីក៏អាចយកមកចម្អិនម្ហូបបានដោយម្រេចផងដែរពាក់ព័ន្ធទៅនឹងការដាំដុះវិញគឺមានភាពងាយស្រួលដោយគេអាចកាត់ចោកតងណាខ្ចីៗទៅដាក់ដាំតាមចន្លុងក្នុងមួយគុំត្រូវការតែជីលាមកគោបន្ថែមបំពន់ចំពោះអាយុវិញដំណាំនេះអាចប្រមូលផលបានរហូតឲ្យតែយើងមើលថែវាឬថែរក្សាចន្លុងរបស់វាឲ្យបានល្អដោយប្រើជាប្រភេទចន្លុងឈើសម្រាប់ឲ្យវាបោះដៃនៅពេលដាក់ដាំដំបូងរហូតដល់រយៈពេលប្រមាណ2សប្តាហ៍គេត្រូវការគ្របជៀសវាងត្រូវពន្លឺឬក៏កម្ដៅថ្ងៃខ្លាំងដែលអាចស្វិតស្រពោនដំណាំប្រភេទនេះអាចដុះលូតលាស់បានល្អនៅតំបន់ដីលាយគ្រួសឬជាដីភ្នំពលស្ថានភាពសម្រាប់ដាំដុះគឺដូចគ្នាទៅនឹងដីដាំដុះម្រេចដែរដំណាំដីភ្លៃនេះផ្ដើមចេញពីផ្លែវានៅពេលដែលវាឡើងចន្លុងតែដើមនៅតូចផ្លែក៏បានតិចដល់ពេលវាឡើងពេញចន្លុងមានមែកច្រើនទើបផ្លែបានច្រើនចាស់ដែរនៅពេលវាចាស់ដើមក្នុងមួយចន្លុងវាអាចឲ្យផលប្រមាណ8គីឡូក្រាមផ្លែស្រស់ឬស្មើនឹង2គីឡូក្រាមផ្លែស្ងួតនេះជាអ្វីដែលកសិករខាងលើបានលើកឡើងក្រៅពីនេះនៅចន្លោះរងក៏គេអាចដាំដំណាំរយៈពេលខ្លីផ្សេងទៀតដូចជាខ្ជាយរមៀតត្រាវរំដេងជាដើមដែលអាចរកចំណូលបន្ថែមប្រចាំថ្ងៃផ្សេងទៀតជាចុងក្រោយលោកច័ន្ទនីក៏បានចែករំលែកដែរថាសម្រាប់បងប្អូនដែលទំនេរពីការងារធ្វើស្រែចម្ការឬមានដីទំនេរនៅជុំវិញផ្ទះគួរតែងាកមកដាំដំណាំមិនថាដីភ្លៃឬដំណាំចម្រុះនោះទេព្រោះវាអាចផ្ដល់ផលចំណេញច្រើនងាយស្រួលដាំជាពិសេសអាចផ្ដល់ចំណូលបន្ថែមសម្រាប់ជីវភាពគ្រួសារ។